្រតិបត្តិព័ត៌មានកម្ពុជាសម្រាប់ថ្ងៃទី5ខែតុលាឆ្នាំ2024តាមបណ្ដាស្ថានីយ៍ជលសាស្ត្រទន្លេមេគង្គស្ទឹងត្រែងថ្ងៃនេះទឹកមានកម្ពស់7.59 ម៉ែត្រសង់ទីម៉ែត្រទាបជាងថ្ងៃម្សិលមិញ26សង់ទីម៉ែត្រកម្រិតកម្ពស់ប្រុងប្រយ័ត្ន10.70ម៉ែត្រសង់ទីម៉ែត្រទន្លេមេគង្គក្រចេះថ្ងៃនេះទឹកមានកម្ពស់18.13ម៉ែត្រសង់ទីម៉ែត្រទាបជាងថ្ងៃម្សិលមិញ37សង់ទីម៉ែត្រកម្រិតកម្ពស់ប្រុងប្រយ័ត្ន22ម៉ែត្រទន្លេមេគង្គកំពង់ចាមថ្ងៃនេះទឹកមានកម្ពស់12.28ម៉ែត្រសង់ទីម៉ែត្រទាបជាងថ្ងៃម្សិលមិញ22សង់ទីម៉ែត្រកម្រិតកម្ពស់ប្រុងប្រយ័ត្ន15.20ម៉ែត្រសង់ទីម៉ែត្រទន្លេបាសាក់ចាក់ទៅមុខថ្ងៃនេះទឹកមានកម្ពស់8.40ម៉ែត្រសង់ទីម៉ែត្រទាបជាងថ្ងៃម្សិលមិញ5សង់ទីម៉ែត្រកម្រិតកម្ពស់ប្រុងប្រយ័ត្ន10.50ម៉ែត្រសង់ទីម៉ែត្រទន្លេបេកុងអ្នកលឿងថ្ងៃនេះទឹកមានកម្ពស់6.16ម៉ែត្រសង់ទីម៉ែត្រស្មើនឹងថ្ងៃម្សិលមិញកម្រិតកម្ពស់ប្រុងប្រយ័ត្ន7.50ម៉ែត្រសង់ទីម៉ែត្រទន្លេបាសាក់កោះខែលថ្ងៃនេះទឹកមានកម្ពស់7.23ម៉ែត្រសង់ទីម៉ែត្រទាបជាងថ្ងៃម្សិលមិញ7សង់ទីម៉ែត្រកម្រិតកម្ពស់ប្រុងប្រយ័ត្ន7.90ម៉ែត្រសង់ទីម៉ែត្រទន្លេសាបប្រែកដាមថ្ងៃនេះទឹកមានកម្ពស់7.51ម៉ែត្រសង់ទីម៉ែត្រទាបជាងថ្ងៃម្សិលមិញ1សង់ទីម៉ែត្រកម្រិតកម្ពស់ប្រុងប្រយ័ត្ន9.50ម៉ែត្រសង់ទីម៉ែត្របឹងទន្លេសាបកំពង់ហ្លួងថ្ងៃនេះទឹកមានកម្ពស់6.90ម៉ែត្រសង់ទីម៉ែត្រខ្ពស់ជាងថ្ងៃម្សិលមិញ8សង់ទីម៉ែត្រសូមជម្រាបជូនថាស្ថានីយ៍ជលសាស្ត្រទន្លេមេគង្គទន្លេសាបនិងទន្លេបាសាក់ទឹកបាននឹងកំពុងស្រកជាបន្តបន្ទាប់ការផ្សាយរបស់ក្រសួងធនធានទឹកនិងវត្ថុនិយមថ្ងៃទី5ខែតុលាឆ្នាំ2024សូមអរគុណ។